អរុណសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមីមីយេតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងសូមជូនរឿងស្វ័យរកសុភមង្គលបាទតែព្រឹកនេះស្វ័យរកសុភមង្គលនឹងអំភ្ជាប់ទៅនឹងរឿងការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិហើយបងប្អូននឹងតិចទៀតនឹងឃើញថាហេតុអីក៏អំភ្ជាប់អានឹងទៅនឹងស្វ័យរកសុភមង្គលវាត្រូវណាស់នឹងបាទដោយសារតែវិធានទេពដៃឆ្នាំធ្វើដំណើរឥឡូវនេះបុគ្គលនឹងធ្វើដំណើរទៅទីណាក៏คล้ายទៅជាកន្លែងគឺថាព័ត៌មានគឺថាគាត់អត់បាច់អស់លុយទេប៉ុន្តែរុញទៅជាព័ត៌មានឲ្យរត់ក៏ក្រៅក្រែងនៅគ្រប់ទីកន្លែងណាដែលគាត់ឲ្យតែគាត់ទៅនឹងណាឥឡូវនេះណាទៅប៉ាងនៅអឺរ៉ុបហើយណាធ្លាក់ទៅដល់ណាទៅដល់ប្រទេសអង់គ្លេសបងប្អូនឃើញច្រើនហើយនៅប្រទេសអង់គ្លេសសប្តាហ៍នេះនៅប្រទេសអង់គ្លេសគេនៅប្រទេសអង់គ្លេសគេមានប្រធានគេមានចៅហ្វាយក្រុងគេនឹងឯងអ្នកកាន់សាសនាអ៊ីស្លាមបងប្អូនតែអំជ័យនឹងហាក់ដូចជាថាហីប្រកាន់ពូជាឲ្យអំជ័យនឹងរើសអើងទៅលើអ្នកសាសនាឲ្យពីព្រោះស្អីគាត់គេកាន់សាសនាអ៊ីស្លាមហ្នឹងគេធ្វើច្បាយខងម៉ានណាគេជាប់ច្បាយខងម៉ានណាមែនចឹងទេបងប្អូនយើងស្ដាប់ទៅហាក់ដូចជាថាអញ្ចឹងណាដូចជាថាអញ្ចឹងក៏ប៉ុន្តែតាមពិតមែនអញ្ចឹងណាបងប្អូនស្ដាប់ឲ្យមែនតើគេថាអពិភពលោកកំពុងតែច្បូកច្បល់ម្លឹងហើយយើងឃើញស្រាប់ហើយបញ្ហាភេរវកម្មទាំងអស់ឬក៏ភេរវកម្មលើពិភពលោកស្ទើរតែទាំងអស់គឺកើតឡើងដោយពពួកអ្នកកាន់សាសនាអ៊ីស្លាមចេញមកពីប្រទេសដែលកាន់សាសនាអ៊ីស្លាមមិនថាអញ្ចឹងហើយដល់អញ្ចឹងយើងត្រូវតែគួរថាបើកាលណាអញ្ចឹងតើដូចជាប្រទេសអាមេរិកអញ្ចឹងនឹងគួរឲ្យប្រធានាធិបតីនឹងឯងចាត់វិធានការប្រុងប្រៀបខ្លះទេវារឿងគេហៅថា common sense វិចារណញាណនឹងប្រាប់យើងថាអានឹងជារឿងធម្មតាថាយើងត្រូវតែឆ្លើយតបអញ្ចឹងក៏ប៉ុន្តែតើកាលណាយើងឆ្លើយតបអញ្ចឹងគេថាហើយនឹងប្រកាន់ពុទ្ធសាសន៍ប្រកាន់ឬអង្គសាសនាឬអង្គខាងសាសនាប៉ុន្តែអំយកអត្រូវហើយអំយកអត្រូវវិញបានដូចថាគេត្រូវតែប្រយ័ត្នប្រយែងឡើងពីព្រោះមេរោគនឹងឯងវាកើតមកវាឃើញថាអញ្ចឹងបើអញ្ចឹងយើងត្រូវតែប្រយ័ត្នកុំឲ្យមេរោគនឹងកើតឡើងអានឹងមិនមែនបានដូចថារើសអើងទេក៏ប៉ុន្តែខ្លួនយើងកុំរើសអើងនឹងចាអតិហោថាពិភពលោកកំពុងតែច្បូកមកចំបល់ម្លឹងហេតុអីក៏ទីក្រុងឡុងដុងដែរទីក្រុងឡុងខ្មែរហៅថាទីក្រុងឡុង London ណា London នឹងណាទៅជ្រើសរើសណានយោណាណាច្វាយក្រុងនឹងណាអឺជាអ្នកកាន់សាសនាអ៊ីស្លាមហូចច្វាយក្រុងអ្នកកាន់សាសនាអ៊ីស្លាមនឹងច្វាយក្រុងឡុងដុងទីសិតជារដ្ឋធានីរាជធានីផងគឺសិតថាក្រុងនឹងធំណាមនុស្សធំណាបាទការដេញច្វាយក្រុងនឹងវាសំខាន់ណាហេតុអីក៏តើជ្រើសរើសយកបុគ្គលនឹងអំអត់ស្គាល់ទេអត់ដឹងទេប្រហែលជាបុគ្គលនឹងល្អអស្ចារ្យណាយើងថាចឹងទៅចាណាប្រហែលទេណាប្រហែលជាបុគ្គលនឹងល្អអស្ចារ្យណាក៏ប៉ុន្តែទៅបែរចឹងក៏ដែររឿងអីយើងទៅទុកចិត្តនឹងហើយដល់អាសម្ដីរបស់អំចឹងអានឹងគេហៅថា politically incorrect ហើយអាសម្ដីចឹងគឺរើសអើងហើយមិនរើសយកណាគុណភាពទេទៅរើសយកពណ៌សម្បោដែលណា
លោក Dr. Martin Luther King ដល់ល្បីល្បាញជាអ្នកសកម្មជនសិទ្ធិមនុស្សនៅស្រុកអាមេរិកជនជាតិស្បែកខ្មៅនឹងដែលនិយាយនឹងគឺថាណាលោកបានស្រន់សង្ឃឹមថាជឿថាទៅអនាគតនឹងណាមនុស្សគេវិនិច្ឆ័យគ្នាណាទៅតាមចរិតចរិយានឹងអំពើរបស់បុគ្គលនឹងមិនត្រូវវិនិច្ឆ័យដោយសារពណ៌សម្បោរតែភាសាសិទ្ធិមនុស្សណាបងប្អូនអពណ៌សម្បោរនឹងក៏វាក៏វាពាក់ព័ន្ធទៅនឹងសាសនាដែរខុសសាសនាខុសពុយខុសសាអីណាទាំងអស់ណាការឬអានឹងវាទៅជាអញ្ចឹងឃើញថាអញ្ចឹងប៉ុន្តែចំពោះអ៊ំគេត្រូវតាប្រយ័ត្នហើយគេត្រូវតាប្រយ័ត្នហើយហើយវាមានរឿងចេះទៀតបងប្អូនមានរឿងដែលអ៊ំបាននិយាយថាអង្កាលពីអ៊ំមកដល់ស្រុកអាមេរិកត្បូងអ៊ំឆ្លាញ់ស្រុកអាមេរិកណាស់បានជាមកហ្នឹងអើវាស្រុកយើងមានដល់ធានផងប៉ុន្តែថានិយាយអ៊ំមែនតើនោះប្រាថ្នាចង់មកស្រុកអាមេរិកហ្នឹងសម្បើមណាស់ដោយសារអីដោយសារស្រុកអាមេរិកហ្នឹងវាល្អណែដោយសារស្រុកអាមេរិកវាល្អហើយស្រុកអាមេរិកវាជឿថាគឺជាស្រុកដែលប្រកបទៅដោយសិទ្ធិមនុស្សសេរីភាពប្រជាធិបតេយ្យផ្សេងផ្សេងល្បីជាងគេល្អជាងគេនឹងឡើយនឹងចង់មកសម្បើមណាដល់តែពេលបានមកពេលដែលមកដល់ស្រុកអាមេរិកហើយនឹងបងប្អូនដឹងអ៊ំធ្វើម៉េចទេអ៊ំវាទៅជាភ្លេចថាស្រុកអាមេរិកដែលពីព្រោះស្រុកអាមេរិកវាល្អនឹងហើយដែលអ៊ំមកដែលអ៊ំចង់មកហ្នឹងហូចដល់តែមកដល់ហ្នឹងឯងអ៊ំទៅជ្រើសរើសសត្វតែពពួកជនជាតិស្បែកខ្មៅដើម្បីធ្វើជាមិត្តពីព្រោះអ៊ំមកដល់ភ្លាមអ៊ំភ្លេចខ្លួនអ៊ំទៅជារើសអើងមិនគិតថាហេតុអីក៏ស្រុកនេះល្អហើយបើស្រុកនេះល្អនឹងអ្នកណាជាអ្នកកសាងទេទាំងខ្មៅទាំងសគេកសាងណាក៏ប៉ុន្តែភាគច្រើននឹងគឺចាប់ដើមឡើងពពួកជនជាតិស្បែកសដែលកសាងពពួកជនជាតិស្បែកសដែលមានកាន់សាសនាគ្រឹះមាននិន្នាការអភិរក្សនិយមនិន្នាការស្ដាំនិយមដែលបានសាងនគរនៅល្អចឹងអាការនឹងអ៊ំវាអត់ដល់អញ្ចឹងទេក៏ប៉ុន្តែអ៊ំមកថាស្រុកនឹងវាល្អក៏ប៉ុន្តែពេលជាមួយគ្នានឹងអ៊ំជឿថាអឺអាស្រុកនេះអពុអសណាប្រកាន់ពុជសាណាពួកអានឹងអពុអសណាវាធ្វើបាបពួកជនជាតិស្បែកខ្មៅវាដាក់ណាធ្វើទាសកលលើជនជាតិស្បែកខ្មៅអពុនឹងអាក្រក់ណាអីណាអញ្ចឹងវាមានអានឹងឃើញទេដល់វាមានអានឹងអ៊ំមកដល់អ៊ំគិតទៅពីខំប្រឹងអ្នកធ្វើមិត្តភក្តិជាមួយនឹងជនជាតិស្បែកខ្មៅហើយនឹងជនជាតិណាស្ប៉ានីសណាដែលសុទ្ធតែមិនមែនជាជនជាតិស្បែកសនឹងឯងពីព្រោះអ្នកឯងគឺជាជនរងគ្រោះដូចខ្ញុំអញ្ចឹងដែរខ្ញុំមកពីអាស៊ីខ្ញុំអ្នកមកពីអាស៊ីយើងជាអ្នកជនយើងមកពីប្រទេសដែលទុនខ្សោយអ្នកឯងជាពពួកដែលទុនខ្សោយត្រូវគេធ្វើបាបគេរើសអើងដល់ហេតុនេះយើងពួកយើងនឹងគឺពួកអ្នកដែលជនរងគ្រោះឃើញទេបងប្អូនអ៊ំធ្វើអញ្ចឹងដោយអ៊ំធ្វើអញ្ចឹងតម្រាំតានឹងដឹងខ្លួនអស់ជាប់30ឆ្នាំអស់ជិត30ឆ្នាំនៅក្នុងនគរដ៏ល្អអ៊ំទៅដើរនយោបាយដែលខុសដែលខុសអាដែលមិនត្រូវធ្វើអញ្ចឹងណោះមិនមែនបានទេថាត្រូវទៅរត់ទៅអបអសរនោះទេក៏ប៉ុន្តែមិនចាំបាច់ថាទៅអបអាណាទេទៅអបអាត្រូវក៏ប៉ុន្តែអ៊ំទៅអបអាខុសនឹងតែម្ដងណែតាអ្នកដែលអបអាខុសនឹងគឺអត់ជួយចម្រុងចម្រើនសង្គមទេគឺនឹងជួយបំផ្លាញសង្គមនឹងហើយគាត់នឹងចំណុចប៉ុណ្ណឹងបងប្អូនមើលឃើញថាអូអានឹងនឹងក៏គេហៅថាស្វែងរកសុភមង្គលដែរមិនថាអញ្ចឹងណាប៉ុន្តែវាពាក់ព័ន្ធទៅនឹងទស្សនៈយើងធ្វើម៉េចនៅក្នុងសង្គមអូខេអ៊ំបង្ហាញយ៉ាងហ្នឹងហើយទើបអ៊ំលើកទៅណាចវាយក្រុងទីក្រុងឡុងម្ដងទៀតណាហេតុអីក៏អ៊ំបង្ហាញអាបទពិសោធន៍របស់អ៊ំមិញហ្នឹងគឺអ៊ំចង់បង្ហាញថាប្រកបណាស់
មូលហេតុដែលអ្នកមួយចំនួនបោះឆ្នោតឲ្យជនជាតិបោះឆ្នោតឲ្យជនជាតិអង់គ្លេសអ្នកកាន់សាសនាអ៊ីស្លាមនឹងគឺមកអំពីគេមានអង់គ្លេសគេហៅថា guilty conscience គឺថាមានការមានវបដិសារីនៅក្នុងសតិសម្បជញ្ញៈរបស់គេគេមានវបដិថាស្រីថាស្រុកពីដើមស្រុកគេពីដើមនឹងឯងជាស្រុកធ្វើអាណានិគមជាស្រុកធ្វើបាបគេដោយហេតុនេះហើយឥឡូវនេះមានបេក្ខជនជាអ្នកកាន់ជាអ្នកឈរឈ្មោះធ្វើណែច្បាយរត់អីអញ្ចឹងនឹងទៅបីអញមិនដឹងក៏ដែរក៏ប៉ុន្តែអញត្រូវតបឲ្យគាត់នឹងពីពួកតអញត្រូវតបឲ្យគាត់នឹងដើម្បីលុបលាងនៅទូកំហុសដែលធ្លាប់មានមកហើយបង្ហាញឲ្យគេឃើញថាអញគឺជាមនុស្សល្អណាស់អញគឺជាមនុស្សល្អណាស់អញឃើញណាស់អញជ្រើសរើសបុកមនុស្សដែលមិនមែនជាស្បែកសមិនមែនជាពពួកគ្រីស្ទៀនដើម្បីឲ្យចាប់ឆ្នោតពេលដែលអ៊ំចាប់ដើមនិយាយដបងបងប្អូនអាចអត់ជឿថាអ៊ំរកចំណុចត្រង់ណាបង្ហាញឲ្យឃើញថាណែអូដំកតិវិវេនឹងវាបំផ្លាញអញ្ចឹងហើយពួកមួយចំនួនធំនឹងគេបោះឲ្យជនជាតិស្បែកខ្មៅនឹងគឺដោយសារអញ្ចឹងបងប្អូនគឺដោយសារអញ្ចឹងដូចអ៊ំទៅណែរើសយកពួកស្បែកខ្មៅណែហើយនឹងពួកស្វានីនឹងជាមិត្តកាលពីដំបូងពួកយើងថាយើងចាត់ទុកថាយើងជាជនរងគ្រោះដូចគ្នាហើយអ៊ំទៅធ្វើជាសកម្មជនឃោសនាបោះឆ្នោតឲ្យជនជាតិស្បែកខ្មៅឆ្នាំ1982ឃើញទេបងប្អូន84ហ្នឹងអឺឃើញអាហ្នឹងទេមិនមែននិយាយនឹងបានសេចក្តីថាកុំចូលអាខ្មៅត្រូវតែស្អប់វាឬក៏កុំចូលបុគ្គលដែលកាន់សាសនាអ៊ីស្លាមត្រូវតែស្អប់គាត់នឹងមែនបានអីតែអញ្ចឹងទេគឺបានសេចក្តីថាកុំចូលដោយសារតែគិតវាចដោយអ៊ំដែលថាឧត្តមគតិដល់អត់ដឹងអីណាអានឹងឧត្តមគតិមិនមែនធំងងឹតងងុលមិនមែនឧត្តមគតិអត់ដឹងអីទេមកអានឹងអត់ដឹងអីទេមកដែលធ្វើអញ្ចឹងនឹងហួយអ៊ំហ៊ានភ្នាល់ថាអ្នកដែលបោះឆ្នោតឲ្យណែស្អីឈ្មោះស្អីខានទេណែណែនឹងឯណាហើយអ្នកដែលបោះឆ្នោតឲ្យណែច្បាយក្រុងច្បាយក្រុងឡុងដុងហ្នឹងគឺមួយចំនួនហ្នឹងគឺគេធ្វើដោយសារអញ្ចឹងហូចនេះជាការពិតណាបងប្អូនអ៊ំដឹងអានឹងច្បាស់លាស់ណាស់មនុស្សធ្វើអញ្ចឹងហើយអានឹងគេហៅថាភ្លឺមកចន់ធារហើយហើយអ៊ំបាននិយាយទៀតថាបើសិនជាមិនច្បាស់ទេគេត្រូវរឹតតាត្រូវអត់យកអត់បោះឆ្នោតឲ្យពពួកនឹងទេពីព្រោះសូមជ្រាបណាបងប្អូនជាទីគោរពអ្នកកាន់សាសនាអ៊ីស្លាមជាច្រើនមែនដូចអ្នកកាន់សាសនាពុទ្ធដែលយើងស្គាល់ណាអ្នកកាន់សាសនាពុទ្ធដែលយើងស្គាល់ជាច្រើននឹងគឺថាមានចរិតចរិយាស្អីក៏បានដែរមែនមើងងាយទេសំទោសអត់មុតពីព្រោះអ្នកកាន់សាសនាពុទ្ធសាសនាជាច្រើននឹងអត់ប្រតិបត្តិទេម្ល៉េះហើយនឹងអត់មុតទេចំណែកអ្នកកាន់សាសនាអ៊ីស្លាមណាជាច្រើនអត់ដឹងប្រមាណភាគរយទេប៉ុន្តែអ៊ំសង្កេតឃើញជាច្រើននឹងគេមុតនៅក្នុងទស្សនៈរបស់គេដែលដើរផ្លូវនឹងឯងនឹងជាមុតហូចដល់អញ្ចឹងណាអ៊ំចង់និយាយថាកុំច្រឡំថាអូណែអឺគាត់នេះណែអីដែរមិនអីទេមែនទេគឺថាជានិចគេល្អជាមួយនឹងមនុស្សធម្មតាឯងគេល្អអញ្ចឹងក៏ប៉ុន្តែគេមានលក្ខទុកនៅទស្សនៈរបស់គេដាច់ខាតគឺថាពពួកលោកខាងលិចអត់ល្អពីព្រោះកាន់សាសនាគ្រឹះគឺខុសនឹងសាសនាគឺមិនមែនខុសធម្មតាទេគឺខុសនឹងវិន័យ
ខុសនឹងសម្ដីរបស់ព្រះអធិទេពរបស់គេតមកគឺថាអ្នកកាន់សាសនាគ្រឹះគឺមានទោសខុសមកហុចអ្នកកាន់សាសនាអីក៏ដោយអីក៏ដោយនិយាយចេះតមកទៅគឺខុសទាំងអស់ហើយជាពិសេសអ្នកកាន់សាសនាគ្រឹះនឹងរឹតតែខុសទៅទៀតពីព្រោះទេនៅក្នុងព្រះដូចគ្នាទេទៅក្នុងព្រះជាមួយគ្នាដោយលុយខ្លែងខ្លាយអញ្ចឹងលុយខ្លែងខ្លាយបើលុយខ្លែងខ្លាយធ្វើអត់ដូចទេអានឹងអត់សូវគ្រោះថ្នាក់ទេក៏ប៉ុន្តែលុយខ្លែងខ្លាយដែលធ្វើដូចគេចាត់ទុកថាអានឹងហិតតែគ្រោះថ្នាក់ណាបងប្អូនយល់ហើយណារឿងលុយខ្លែងខ្លាយទៅនឹងសាសនាអូខេអញ្ចឹងដោយហេតុនេះដោយទស្សនៈហ្នឹងបានបង្កើតឲ្យដែលអមជឿថាពួកនឹងជានិច្ចទៅបីមិននិយាយក៏ដោយគឺថាជានិច្ចគេមាននិន្នាការនឹងច្បាស់លាស់អញ្ចឹងហូចជាវ័យក្រុងនឹងបានរៀបចំថវិកាចាត់ចែងលុយដើម្បីរៀបចំធ្វើនយោបាយណែធ្វើនយោបាយបញ្ចេញមតិដើម្បីស្អប់ឆាំដើម្បីស្អប់ដូណាល់ឆាំដែលកំពុងតែធ្វើទស្សនកិច្ចណែនៅទីក្រុងឡុងណែនឹងធ្វើពិធីជប់លៀងជាមួយនឹងនាយករដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេសជាមួយអ្នកមុខអ្នកការរបស់ប្រទេសអង់គ្លេសហើយដោយអមនិយាយដូណាល់ឆ្រាំទៅអឺរ៉ុបលើកនេះអាចដូចឆ្នាំទៅទេដូណាល់ឆ្រាំជោគជ័យនៅក្នុងស្រុករបស់ខ្លួនឯងជាច្រើនហើយទោះបីជាអានៅក្នុងស្រុកនឹងឯងណែស្អប់ស្រុករបស់ខ្លួនប៉ុន្តែស្អប់តថាទេណាអត់មានតណាទេណែអំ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 ទីតាំងពីអំទីតាំងពីមុនអំថាបន់ឲ្យតែវាទៅទៅមានអ្នកគៀសលុយចេញឲ្យវាទៅទៀតអាពួកថាពួកថាចេញពីស្រុកនេះណាប៉ុន្តែអត់ចេញទេបងប្អូនអូខេហើយណែដូណាល់ឆាំជាមនុស្សកាន់តែគេរាប់ថាអាយ៉ាមនុស្សស្មានដល់គាត់នេះណែអីក៏មើលក៏មើលងាយវាណាក៏មើលងាយវាណាអានឹងវាចូលដល់អញ្ចឹងហ៎បងប្អូនចូលដល់អញ្ចឹងបងប្អូនណែអំយាយពីរឿងបោះឆ្នោតឲ្យណែអ្នកណារបៀបម៉េចអីអានឹងគឺសុទ្ធតែជាលក្ខណៈដែលយើងត្រូវធ្វើដើម្បីស្វែងរកសុភមង្គលអស្ចារ្យណាស់ដែរបងប្អូនបងប្អូនចាំទេនៅពេលដែលG7 Great Industrialized Nation សម្មតនៅកាណាដាទៅកន្លងទៅប្រហែលខែនេះបងប្អូនចាំទេមុនពេលដូណាល់ឆ្រាំទៅជួបណែគឹមចុងអ៊ុននៅសិង្ហបុរីនោះដូណាល់ឆ្រាំមិនទៅណែ G7 នឹងទៅ G7 នៅកាណាដាទៅប្រជុំនៅ G7 នៅកាណាដានឹងគេក៏ចោទអូយដូណាល់ឆ្រាំលើកនេះទៅណែ G7 នឹងគឺពំនាំទៅរឿងចម្រងចម្រាស់ណែគេអត់ចូលចិត្តគាត់ទេអីណាចឹងគេមិនអាចណាណែក៏បានដែរទៅដល់នឹងឯង G7 នឹងឯងក៏ព្រមព្រៀងជាមួយនឹងឆ្រាំសັບបែបយ៉ាងចឹងហើយនៅសេចក្តីថ្លែងការណ៍រួមឆ្រាំបានព្រមព្រៀងហើយសញ្ញាហើយដល់តែសញ្ញាហើយចឹងទៅឆ្រាំចេញពីកាណាដាផ្លេតដើម្បីទៅសិង្ហបុរីនោះបងប្អូនគាត់ឆ្រាំចេញពីកាណាដាហោះឡើងចេញពីកាណាដានៅក្នុងអាកាសានៅឡើយណាណែអីបាត់ខ្មែរយើងបាត់ស៊ីនស៊ីសមុទ្រមួយដែរគេហៅស្អីណែអាកាសយានចេញចាក់សេមាណោះណែនៅលើអាកាសានឹងឯងស្រាប់តែនាយករដ្ឋមន្ត្រីTrudeau សូមជម្រាបថាប្រធានាធិបតីត្រាំនៅខាងអាមេរិកគឺជាខាងពពុះខាងស្ដាំសម្បើមណាណែនាយករដ្ឋមន្ត្រីTrudeau ខាងកាណាដាហ្នឹងឆ្វេងសម្បើមណាណាគេគេគេពីនឹងយ៉ាងណាណាG7 គេប្រជុំនឹងអេសូវដូណាល់ឆាំចេញមកហើយនៅលើអាកាសានឹងឯងស្រាប់តានាយករដ្ឋមន្ត្រីណែកាណាដាដែលឆ្វេងនិយមនឹងគាត់ថ្លែងការដោយថាគាត់ថ្លែងការគាត់ច្រំចោតថាថ្លែងការនឹងក្បត់នឹងទស្សនៈដែលបានធ្វើជាមួយគ្នាដែលគាត់ទឹកចេញគឺTrudeau វាយប្រហារឆ្រាំគឺចង់និយាយថាយើងជាប្រទេសដែលមានអធិបតេយ្យភាពយើងមិនមែនឲ្យអាណាមកណែរុញច្រានយើងតាមចិត្តបានទេបើនិយាយភាសាធម្មតាណានិយាយភាសាសម្រាយណាជ្រូដូនឹងនិយាយអញ្ចឹងនិយាយភាសាអញ្ចឹងអ៊ំអត់បាន
ở ban chấp ở rầm thả ý rồi cho mấy cái toa khnhiệt khát để trầm cào chặt mà người này trầm thả anh đứng bên dưới phía xa thầm đá nó trầm đôi thả ấy công chờ lắm thả anh là bà hà hái nó anh ở mơ tu trốn á nó anh bà bè hái nó anh nó lưu cái bà hà Air Force One nó nè miền tu rồi tu chỉ tràn phía xa nè bia bênh nó lơ lô có đấy thưa cả đây mà stir thầm ở đây mà bảo bồn rồi có chấp bàn nó phím có nè tu sắp một sẽ tới vì miền phím ơi lúc cháu, ôi lúc cháu nâu sạch đầy prom riêng cho môi nâng dì xa văn nâu Canada ngay nâng, ôi lúc cháu. Cất hiện thờ, thế này, tăng. Hồi mà nước kia chứ ngon thà hốt chấp mấy con chú đô nâng nì dây chăng mà hồn. Cái chứ ngon khổ phương thà, mấy con chú đô chăm bánh dây chăng. Dương rô vô thẳng, à nâng xâm đây bác con thầm đai nà chẳng dương ạ đắng ấy nà. Bên đó đòi ta rương nâng về lẹ nâu khốn nông nẹ đè nẹ tóc nẹ đè kì chê rô thử tiết á, bàn kì rô khơi mà bàn kì rô khơi mày thế. Đòi xa ta nâu rọt đò thông chiên kê bằng phật nâu khả nà rọt Ontario. รัฐออนเทอริโอนั่งเองเติบนั่งบัชนาทน่ะมุนจีเซวันนั่งไปหาเชียงมาหาเชียงอย่างไรน่ะบัชนาทเต้าคือถ้าเต้าจบดักฟอร์ดได้เมียนนโยบายนิเนียกาสดำได้เกสกอลเกดังเกลือระใบเป็นการนะเมียนนิเนียกาขังสดำเกมันนึกสมานถากอดนั่งตัวชนะชนะเต้ก็ชนะชนะเอาโรดนังไอ้โอ้ยโรดนังไอ้มีนประจีรีให้นังสักดานุปลไอ้มันคือใส่สับเต่าหาสับเพริ่ยรอยระบาดการนาบันได้ท่าปะตรงกิจเต่านังปะตรงกิจเต่านังกำลังนโยบายระบาดจูโดนังสมบัมนะแต่เนี่ยดักฟอร์ดเนี่ยพอพวกหางสดำนิยมนั่งตัวจอบบ้านศึกใดถากร้อยไปได้กิจเรือเนี่ยจูโดได้ช่วยนิยมไปพวกนิยมรับใจมนจูโดนั่งเองก็สดำนิยมได้ให้บ้านเท่าเนี่ยมวยบริบาลอ่อนนะก็เป็นแต่ตั้งปีเจือเรือเนี่ยอาคมิงประเฮินนั่งเนาะเนี่ยนิยมรับใจในการระดานั่งช่วยคลั่งแม่นแดนบางคนให้ดาแฮดนี่ให้บานการละดังโคลนถ้าเขาให้นึงบ้านเกสัมได้มาเตะเต้าจะเรื่อยยกน่ะดอกฟอดนั่งไอ้ดอกเงี้ยเต้าแข็งสดำก็ดังโดยแฮดนี่ให้จูโดสัมได้ระบาดจูโดนั่งคือนี่เย่นั่งดำไปสร้อยสร้างนอประเจประยเพียบอายุชีวิตระบาดนโยบายระบาดกวาดนั่งไอ้เอาไอ้เกิดท่ากฎนั่นคือจะมันนึกคลางคล้านะแม่อ้อยนะรุ่งตามจัดบานเลยนะจังนะคือขนมเรื่องหนึ่งไอ้บางคนน่ะมันนึกสมานเราซะปั้นแต่ไอ้ปล่อยเมียนจังๆมวยๆคือเวชงันนะบ่เดี๋ยวอมเลือกจะมองจมเรียบหนุกให้ชงันเชียงหนึ่งตัวเตี้ยนะบางคนชงันเชียงหนึ่งตัวเตี้ยนั่นคือท่ามาซาไม่หนีไอ้โลกจะวายรอดโลกจะวายยืงเนื้อการนะเกี่ยวท่าแคดเกี่ยวท่าแคดเนี่ยเนื้อการนะปัญญาโดยอมทรอบสิสต์มจมวยนังอเมริกายืงอมเฮาท่ารอดจังจะรอดออนเทอริโอบัดแล้วก็แคดออนเทอริโอนังเองจะไปรอดนังเองบ้านสิงเย่เนี่ยบ้านสิงเย่บังชุบเนื้อขบวนก็หาวท่าคอริคลัมนั่งไอ้สมตัวให้สมน่ะสมสาขาอะไรสักแม่ช่วยตีอะไรบ้างบนสมตัวละอมแต่งแต่งเย่ห้ายบันสมอ้อยแกช่วยบ้างเย่ทำไมอมเธออัดต้อนกลางเงี้ยอมไปฉอนไปเติมตอนเต็มร้อยอมอ่านหายเย่ไปดาวเราก็เคยอย่างนั้นน่ะเปียท่าเด็กcurriculum curriculum okay curriculum คือโด curriculum นั่นคือระเบียบบังเรียน
ក្រឹតក្រមនៃការបង្រៀនឬក៏ក្បួនបង្រៀនឬក៏ច្បាប់បង្រៀនអីណាអញ្ចឹងណា curriculum ហ្នឹងគឺអញ្ចឹងនៅក្នុងសាលារៀនហ្នឹងឯងគាត់សញ្ញេអាហ្នឹងគឺឲ្យបញ្ឈប់curriculum ហ្នឹងឯងដែលបានដាក់ឲ្យបង្រៀននៅសិក្សាធិការនៅកាណាដាហ្នឹងតាំងពីឆ្នាំ2015មកម្ល៉េះសូមជម្រាបថា curriculum ហ្នឹងស្អីបងប្អូនជាទីគោរព curriculum ហ្នឹងគឺ curriculum ដែលពាក់ព័ន្ធទៅនឹងគេហៅថា sex education ហ្នឹងគឺនិយាយពីការខ្មែរយើងហៅថាស្អីបងប្អូន sex ហ្នឹងគឺវានិយាយអំពីភេទមិនយ៉ាងហ្នឹងភេទណែវិជ្ជាជីវៈភេទអញ្ចឹងឯងខ្មែរយើង sex education ហ្នឹងគេហៅវិជ្ជាជីវៈភេទមិនយ៉ាងហ្នឹងវិជ្ជាជីវៈភេទបងប្អូនហើយអំពីទៅហាទៅអានឹងនោះសែនទៅតាំងពីណាពីណៃមកហើយបងប្អូនដឹងស្រាប់ហើយណាអំចូលចិត្តណារឿងណែអារឿងណែសិក្សាខាងផ្លូវភេទអារឿងមើលរូបភាពខាងផ្លូវភេទបងប្អូនដឹងស្រាប់ហើយអំចាំបាច់ប្រកាសទេអំជាអ្នកចូលចិត្តណាមិនយ៉ាងឯងចូលចិត្តមើលហើយចូលចិត្តសិក្សាទៀតក៏ប៉ុន្តែហេតុអីក៏អមអត់ចូលចិត្តណែណែគេដាក់អានឹងនៅក្នុងសាលាបងប្អូនមកអំពីគេដាក់អានឹងនៅក្នុងសាលាហ្នឹងគេដាក់បង្រៀនតាំងពីក្មេងអាយុ4-10ឆ្នាំបងប្អូនជាទីគោរពហើយដែលអមនិយាយថាយីអាស្រុកនេះកាន់តែភ្លឺទៅមិនទេអាមេរិកគេដាក់នឹងមកយូរហើយបងប្អូនកាន់តែភ្លឺទៅក្នុងករណីនេះគេបង្រៀនក្មេងមានតាំងពីក្មេងពីអាយុ10ឆ្នាំអីណាទៅគេបង្រៀនតាំងពីរបៀបណែគេហៅថាក្មេងយើងហៅថាស្អីនេះពាក្យនឹងមកអំពីវប្បធម៌របស់ក្មេងយើងប្រយ័ត្នប្រយែងណារឿងឲ្យតែប៉ះពាល់រឿងផ្លូវភេទហ្នឹងគឺថាក្មេងយើងណែប្រយ័ត្នប្រយែងទប់ណាស់ហើយអំចាំច្បាស់ណាណែណែលោកមីងកំងលោកមីងកំងណែរាប់អានអំណាគាត់ស្លាប់គាត់ទៅស្លាប់ប្រហែល3-4ឆ្នាំនេះហើយលោកមីងកំងគឺជាជំទាវពីដើមហ្នឹងណាហើយគាត់ជាគ្រូបង្រៀនទៀតហើយគាត់មាត់គាត់ឆៅហ่าមាត់គាត់បើនិយាយពីរឿងណែបើនិយាយពីរឿងភេងខ្លីៗពីរឿងចំអេចំអាដែលលាក់កំបាំងទៅក្នុងសាច់រឿងហ្នឹងណាគាត់ប្រកែកនិយាយគាត់ចេះច្រើនគឺថានិយាយទៅតាមដឹងហើយបានយើងផ្ទុះសំណើចហោអញ្ចឹងណាហ្នឹងប៉ុន្តែតដល់តនិយាយជាមួយមនុស្សចាស់មែនតែនរឿងផ្លូវភេទរឿងអីណាគាត់តែងតែហាមហើយគាត់ថាគេត្រូវក្តិចវាកុំឲ្យពន្លកនឹងក្តិចពន្លកនឹងចេញក្តិចពន្លកនឹងចេញគឺថាកុំឲ្យវាកកើតជាមេជាធាងជាស្លឹកក្តិចពន្លកនឹងភាសានឹងគឺជាភាសាអភិរក្សរបស់អ្នកដែលមាននិន្នាការស្ដាំបងប្អូនភាសាអរិយអភិរក្សអ្នកដែលមាននិន្នាការស្ដាំហ្នឹងគឺថារឿងអស់ហ្នឹងគេបាត់គេមិនត្រូវនិយាយទេក៏ប៉ុន្តែពេលខ្លះអំបាននិយាយថាណែត្រូវតែដឹងពេលខ្លះណាអំនិយាយរឿងស្រីហ្នឹងប្រងអំនិយាយថាអ្នកឯងត្រូវតែដឹងហើយត្រូវតែបើកចំហកុំអោយលាក់កំបាំងអាហ្នឹងវាខុសហើយឯណាមិនអាហ្នឹងអំនិយាយហ្នឹងចំពោះយើងដែលជាមនុស្សធំដឹងក្តីហើយទេអំមិនមែននិយាយពីរឿងកូនក្មេងទេគាត់និយាយនេះគាត់និយាយពីរឿងកូនក្មេងគេមិនត្រូវបណ្ដោះវាទេដោយហេតុនេះហើយអារបៀបរបបរបស់បុរាណyou
នៅក្នុងនោះឯងគេបង្រៀននៅក្នុងនឹងឯងគេនៅក្នុងនឹងឯងគេបង្រៀនអំពីទស្សនៈជឿនលឿននិយមជឿនលឿននិយមនឹងណែតើឯងអំអំតែប្រានុជឿនគេហៅថា progressive ណែអឺតម្លៃអឺគុណធម៌សម្បត្តិរបស់ណែពពួកណែជឿនលឿនជឿនលឿននិយមនឹងឯងតែប្តេជ្ញាផ្ដួលទៅលើការគ្រប់គ្រងយុវជនហើយបង្ហាញអំពីឪពុកម្ដាយនឹងឯងខុសហើយណែគុណធម៌ឬក៏ជំនឿពីផ្នែកគំនិតពីបុរាណផ្សេងផ្សេងនឹងឯងគុណធម៌នៃផ្នែកពីបរមបរាណអីនឹងគឺខុសអគុណធម៌នៃផ្នែកគំនិតបរមបរាណនឹងគឺខុសហុចកលែងខ្លះនឹងដូចជាបង្ហាញដូចជាបង្ហាញរុញឲ្យមនុស្សនឹងឯងអដូចថាយកគ្នាផ្សេងទៀតនឹងឯងមិនមែនជាទោសបីទេណែវាមានថែមអញ្ចឹងទៅទៀតហើយគេបង្រៀនគេបង្រៀនគេបញ្ចូលគេបង្រៀនណែនៅក្នុងនឹងឯងណែបង្រៀនអំពីអឺក្មេងៗនឹងឯងមានណែអឺមានម៉ែ2មានឪ2បងប្អូនមានម៉ែ2មានឪ2មានម៉ែ2មានឪ2ហ្នឹងគឺថាអាហ្នឹងវាចាប់ដើមណែលៀងខួរក្បាលក្មេងហ្នឹងឯងអឺឲ្យទទួលស្គាល់ថាអឺសង្គមពេលខ្លះហ្នឹងណែផោះគេយកផោះដោយផោះគេយកផោះដូចគ្នាស្រីគេយកស្រីដូចគ្នាហើយបង្រៀនទៀតថាណែតាមពិតនឹងអាយើងកើតមកមានយោនីនឹងមិនច្បាស់ថាយើងនឹងស្រីទេណាអានឹងគេជួយបង្រៀនថែមទៀតអញ្ចឹងបាទបងគេថាកើតមកមានយោនីនឹងមិនបានដេថាស្រីទេហើយកើតមកណែដោះកុយមានលឹងនឹងក៏មិនបានដេថាផោះដែរពីព្រោះអារឿងថាប្រុសហើយនឹងស្រីនឹងនៅក្នុងចិត្តរបស់យើងទេបងប្អូនឃើញទេគឺជាមនោគមវិជ្ជារបស់ពពួកអាឆ្វេងដល់ធានដែលឥឡូវនេះអ្នកខ្លះជឿថាអញ្ចឹងអ្នកខ្លះសង្ស័យថាប្រកាសមែនហើយណែអានយោបាយនឹងគឺនយោបាយបំផ្លាញគ្រួសាររបស់សង្គមដ៏ល្អដែលធ្លាប់មានមកនឹងបំផ្លាញតាមរយៈនឹងដល់បំផ្លាញគ្រួសារតាមរយៈនឹងហើយសង្គមនឹងពុករលួយអឺខ្ទេចខ្ទីហើយរលំរលាយទៅអវបត្តិហ្នឹងគឺនៅអត់កើតបងប្អូននេះដល់និយាយពីរឿងនឹងទៅអមមានឃើញដល់ណែនឹកឃើញដល់ណែនៅពេលប្រជុំនៅផ្ទះអ៊ំម្ដងមួយនោះគេនិយាយអំពីរឿងសង្គមកំពុងកាលនឹងយូរឆ្នាំហើយសង្គមកំពុងតែនិយាយរឿងណែក្រៀបការភេទដូចគ្នាណាសង្គមកំពុងតែនិយាយពីរឿងហ្នឹងគេនិយាយពីរឿងហ្នឹងតិចនៅក្នុងហ្នឹងឯងហើយអមូលហេតុដែលនិយាយពីរឿងនេះហ្នឹងគឺមកអំពីអក្រមសោធននៅផ្ទះនៅកន្លែងអមហ្នឹងគេនិយាយពីរឿងយើងជាសង្គមដែលអត់មានរើសអើងគឺមិនរើសអើងទេអាហ្នឹងអមយល់ស្រាប់អមពេញចិត្តណាមិនរើសអើងណាអដោយហេតុនេះគឺថាគេមិនរើសអើងទៅលើអ្នកដែលឆ្លងភេទដូចគ្នាឯណាអញ្ចឹងឡានឡាអញ្ចឹងហ្នឹងណាក៏ប៉ុន្តែណែអ៊ំបានលើកឡើងថា
តែអានឹងត្រូវហើយយើងណាយើងមិនត្រូវរើសអើងហុយអ៊ំខ្លួនឯងខ្ញុំខ្លួនឯងក៏អត់មានរើសអើងទៅលើបងប្អូនដែលស្រឡាញ់ភេទដូចគ្នាទេព្រោះអានឹងវាជារឿងរបស់គាត់ជារឿងឯកជនរបស់គាត់ទេណាក៏ប៉ុន្តែអ៊ំពេញចិត្តថារៀបការនឹងគឺស្រីហើយនឹងប្រុសប្រពន្ធនឹងវាស្រីវាមានយោនីប្តីនឹងវាប្រុសណែវាមានឡឹងអពីអ្នកនឹងឯងវារួមរាក់គ្នាទៅបានវាកើតទៅជាកូនពីព្រោះអញ្ចឹងតាំងពីណាពីណៃមកគឺវាអញ្ចឹងវាអត់មានឃើញតោះខោអីទេគេថាតែអានឹងវាអញ្ចឹងហើយក៏ប៉ុន្តែណែណែយើងត្រូវតាអបអរសាទរទៅនឹងអ្នកដែលមានភេទដូចគ្នាគេរៀបការនឹងតែអ៊ំអត់មានទោះអីរឿងនឹងទេក៏ប៉ុន្តែកុំមកបង្ខំឲ្យអ៊ំនឹងឯងទទួលស្គាល់ថាប្តីប្រពន្ធឯងក៏ដូចជាប្តីប្រពន្ធអញមិនចឹងទេអ្នកឯងឆ្លាញ់គ្នាពីរអ្នកនឹងឯងឆ្លាញ់នេះឯងជ្រើសរើសចឹងក៏ប៉ុន្តែអឺខ្ញុំបញ្ជាក់ថាសង្គមជាទូទៅដែលកម្ម 99% នឹងឯងណែគេវាប្រុសហើយនឹងស្រីអាតាអ៊ំនិយាយអញ្ចឹងគេចាប់ផ្ដើមមានការដូចថាចាប់ផ្ដើមមានការប៉ះទង្គិចគ្នានៅក្នុងទស្សនៈហ្នឹងហើយនៅក្នុងរង្វង់អ្នកប្រតិបត្តិធម៌យ៉ាងតូចដូចគ្នានឹងឯងណាមកពេលថ្ងៃនេះចង្អៀតណាអ៊ំសុំលើកអាហ្នឹងណាសំតាតាមកទី2មកបើសំតាតាមកពីទៀតនិយាយអញ្ចឹងសុំចង់និយាយថាសុំស្លេះតែប៉ុណ្ណេះសិនបាទ